ចាក់ចេញគឺដើម្បីបំពេញតាមបេះដូងអូនជាញៀមញៀនណាក៏គ្មានសង្ឃឹមតែមិនខឹងនៅតែបារម្ភពីអូនបុរសម្នាក់នេះនៅតែគិតស្ងួនទោះបីបងអស់សិនធ្វើជាសងសាបើសិនជាអាចបងចង់ខ្លាយជាមនុស្សព្រមដែរអូនកំពុងតែនឹកចិត្តបងសុំចុះចាញ់ហើយឲ្យឆុងស្រឡាញ់មិនបានមិនមែនបងចង់រំខានតែហាមអារម្មណ៍មួយនេះមិនជាប់ឲ្យទទួលយកលើប្រត់វាពិនជាមិនអាចឡើយវាបែកអូនជាមានឆ្លើយពិតជាងាយស្រួលតែបងទទួលមិនបានបេះដូងគ្មានក្តីក្លា
តែត្រូវការអូនទោះមួយវិនាទីក៏មិនចង់ឃ្លាតពីអូក៏គ្មានសង្ឃឹមតែមិនខឹងតែបារម្ភពីអូនបរមអ្នកនេះនៅតែគិតស្ងួនទោះបីបងអត់សិតធ្វើជាសង្សារបើសិនជាអាចបងចង់ខ្លាយជាមនុស្សប្រងដែរអូនកំពុងតែនឹកចិត្តបងសុំចុះចាញ់ហើយឲ្យឆុងស្រឡាញ់នឹងបានមិនមែនបងចង់រំខានតែហាមអារម្មណ៍មួយនេះមិនជាប់ឲ្យទទួលយកលើប្រត់វាពិនជាមិនអាចឡើយវាបាយអូនជានាងឆ្លើយពិតជាងាយស្រួលតែបងទទួលមិនបានបេះដូងគ្មានក្តីក្លាហានលុបរឿងអាដុតកំឡងចាំពេលដើមទ្រូងខាងឆ្វេងដែរអូនគេងស្ដាប់សំឡេងបេះដូងវានៅតែត្រូវការអូនទោះមួយវិនាទីក៏មិនចង់ឃ្លាតពីអូសិនជាអាចបងចង់ខ្លាយជាមនុស្សប្រងដែរអូនកំពុងតែនឹកចិត្តបងសុំចុះចាញ់ហើយឲ្យឆុងស្រឡាញ់មិនបានមិនមែនបងចង់រំខានតែហាមអារម្មណ៍មួយនេះមិនជាប់ឲ្យទទួលយកលើប្រត់វាពិនជាមិនអាចឡើយពីបាយអូនជានាងឆ្លើយពិតជាងាយស្រួលតែបងទទួលមិនបានបេះដូងគ្មានក្តីក្លាហានលុបរឿងអាដុតកំឡងចាំពេលដើមទ្រូងខាងឆ្វេងដែរអូនគេងស្ដាប់សំឡេងបេះដូងវានៅតែត្រូវការអូនទោះមួយវិនាទីក៏មិនចង់ឃ្លាតពីអូន